យមត្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានទីសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងតារាចម្រៀងខេមរៈស្រីមុនបានទម្លាយពីស្ថានភាពជំងឺរបស់ខេមរៈស្រីពៅដែលដល់ដំណាក់កាលត្រូវវះកាត់ពិតជារឿងមួយដ៏គួរឲ្យតក់ស្លុតខណៈដែលថ្មីៗនេះតារាចម្រៀងប្រុសល្បីឈ្មោះប្រចាំផលិតកម្មហងមាសលោកខេមរៈស្រីមុនបានទម្លាយប្រាប់មហាជនឲ្យដឹងពីស្ថានភាពរបស់តារាចម្រៀងស្រីកញ្ញាខេមរៈស្រីពៅជាប្អូនស្រីថាស្ថានភាពជំងឺរបស់តារាចម្រៀងស្រីរូបនេះកាន់តែធ្ងន់ធ្ងរនិងត្រៀមបញ្ជូនទៅវះកាត់នៅក្នុងពេលឆាប់ៗខាងមុខដែលដំណឹងនេះបានធ្វើឲ្យមហាជនជាពិសេសអ្នកគ្រប់គ្រងនាងផ្ទាល់មានការភ្ញាក់ផ្អើលជាខ្លាំងជាស្ដែងយោងទៅតាមគណនី Facebook របស់លោកខេមរៈស្រីមុនបានបង្ហោះនៅរូបថតមួយសញ្ញារបស់កញ្ញាខេមរៈស្រីពៅព្រមទាំងសរសេររៀបរាប់ថាជាច្រើនឆ្នាំមកនេះប្អូនស្រីដ៏កំសត់ម្នាក់នេះមិនដែលចង់ឃើញ Fan ដែលគ្រប់គ្រងគាត់ពិបាកចិត្តព្រោះតែស្ថានភាពជំងឺរបស់គាត់ឡើយគាត់ចង់ឃើញ Fan គាត់រីករាយគ្រប់ពេលវេលាតែនៅក្នុងនាមខ្ញុំជាបងប្រុសរបស់គាត់ចង់ប្រាប់បងប្អូនទាំងអស់គ្នាថានៅពេលខាងមុខនេះគាត់ត្រូវឆ្លងកាត់ការវះកាត់ដល់គ្រោះថ្នាក់មួយខ្ញុំជាបងប្រុសជូនពរប្អូនឲ្យឆ្លងផុតពេលវេលាដ៏លំបាកនេះបើបងប្អូនស្រឡាញ់និងគាំទ្រគាត់ជូនពរគាត់ឲ្យឆ្លងផុតគ្រោះនេះផងដើម្បីគាត់មានសុខភាពល្អមកបំពេញការងារសិល្បៈវិញតារាចម្រៀងខេមរៈស្រីមុនបានបង្ហាញឲ្យដឹងទៀតថាតារាចម្រៀងខេមរៈស្រីពៅនឹងត្រូវទទួលការវះកាត់ដល់គ្រោះថ្នាក់នៅក្នុងពេលឆាប់ៗខាងមុខនេះប៉ុន្តែទោះជាយ៉ាងណាក្តីលោកមិនបានបង្ហើបប្រាប់ឲ្យដឹងពីប្រភេទជំងឺរបស់ខេមរៈស្រីពៅដែលត្រូវជាប្អូនស្រីបង្កើតរបស់ខ្លួននោះទេពលគឺលោកបានត្រឹមតែបង្ហើបប្រាប់ពីស្ថានភាពជំងឺរបស់នាងតែប៉ុណ្ណោះគួររំលឹកផងដែរថាកាលពីពេលថ្មីៗកន្លងទៅនេះតារាចម្រៀងស្រីដែលធ្លាប់ទទួលបានការគាំទ្រខ្លាំងកញ្ញាខេមរៈស្រីពៅបានប្រកាសប្រាប់មហាជននៅទំព័រ Facebook របស់ខ្លួនថានាងនឹងវិលចូលប្រឡូកនៅក្នុងវិស័យសិល្បៈជាថ្មីក្រោយពីបាត់មុខអរិយៈពេលជាង3ឆ្នាំមកនេះតែមិនបានបញ្ជាក់ថានាងមានជំងឺនៅចប់ខ្លួននោះទេតើបតែថ្មីៗនេះនាងត្រូវបានលោកខេមរៈស្រីមុនទំលាយឲ្យដឹងនាងមានជំងឺចប់ខ្លួនដែលត្រូវវះកាត់ហើយអាចប្រឈមមុខទៅនឹងគ្រោះថ្នាក់ថែមទៀតផង